មនាគហបតីបុត្រ ទោសក្នុងការសេពគប់នៅបាបមិត្តនេះមាន6យ៉ាង គឺពួកជួនដែលជាអ្នកលេងល្បែងភ្នាល់មួយ ជួនដែលជាអ្នកលេងស្រីមួយ ជួនដែលជាអ្នកលេងផឹកសុរាមួយ ជួនដែលជាអ្នកបោកប្រាស់បញ្ឆោតអ្នកដទៃដោយរបស់ក្លែងមួយ ជួនដែលជាអ្នកបំបត្តិប្រវាញ់អ្នកដទៃក្នុងទីចំពោះមុខមួយ ជួនដែលជាអ្នកឆក់ដណ្ដើមទ្រព្យអ្នកដទៃមួយ ជួនទាំងនោះជាមិត្តជាសម្លាញ់របស់ជួននោះ មនាគហបតីបុត្រ ទោសក្នុងការសេពគប់នៅបាបមិត្តមាន6យ៉ាងនេះឯង សូមអនុមោទនា សូមអនុមោទនា សូមអនុមោទនា។